الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وأصحابه والتابعين وبعد. السلام عليكم ورحمة الله تعالى وبركاته. قال الله سبحانه وتعالى في كتابه الكريم: أعوذ بالله من الشيطان الرجيم. فإذا جاءت الطامة الكبرى يوم يتذكر الإنسان ما سعى وبرزت الجحيم لمن يرى. فأما من طغى وآثر الحياة الدنيا فإن الجحيم هي المأوى. وأما من خاف مقام ربه ونهى النفس عن الهوى فإن الجنة هي المأوى. Kita tafsir surah An-Nazi'at ayat di Sam Sebun. Allah SWT mentul ta fa idza ja'at at-tamatul kubara. Menitha ne pe dal kruh mahantarai dal thob bomphot ban kat laung. Yauma yatadhakkarul insanu ma sa'a. Ne tngai nu manuh ne khoeng pi awai da kot ban sang ban thveu. Chang ti muoy ye khoeng tha at-tamatul kubara pe na dal Allah SWT ao chmuoh tha chi thngai da min kruh mahantarai da thob bomphot kat laung. Keu thngai kiamat. Ne pe dal សង្ឃឡាទី2ត្រូវបានផ្លុំពេលនោះអ្វីៗទាំងអស់គឺមនុស្សគឺរស់រៀនមានជីវិតឡើងវិញហើយថ្ងៃនោះគឺជាថ្ងៃដែលមានបញ្ហាធំធេងបំផុតនៅកើតឡើងចំពោះមនុស្សយើងសាកពិនិត្យមើលថាថ្ងៃដែលគេនឹងបង្ហាញអាម៉ាល់អ៊ីបាដាតរបស់យើងវិញទាំងអស់ក្នុងរយៈពេលដែលយើងរស់សាយើងគ្រប់គ្នាជាអ្នកអ៊ីស្លាមឬមិនមែនអ៊ីស្លាមបើសិនមកគេសួរចម្លើយយើងតែមួយខែហើយរាល់ថ្ងៃយើងបានធ្វើអីខ្លះសួរថាតើយើងពិបាកនឹងឆ្លើយយ៉ាងម៉េចទៅថ្ងៃនោះមួយខែបើសិនសាគេសួរថា24ម៉ោងនឹងយើងធ្វើអីខ្លះហើយទៅធ្វើត្រឹមត្រូវគេផ្ដល់រង្វាន់ឲ្យហើយទៅធ្វើដែលមិនត្រឹមត្រូវត្រូវគេយកទោសអញ្ចឹងយើងប្រកាសជាពិបាកចោះតម្រមថ្ងៃគីយ៉ាម៉ាត់មកដល់គេសួរទាំងអស់ថ្ងៃនោះចឹងបើមនុស្សនៅថ្ងៃនោះគាត់មានការងើយឆ្ងល់នៅពេលដែលគេបង្ហាញបញ្ជីអាម៉ាល់របស់គាត់គាត់ងើយឆ្ងល់ថាបញ្ជីអីក៏ល្អិតល្អន់យ៉ាងនេះតូចឬធំគឺត្រូវបានគាត់ត្រាបញ្ចូលទាំងអស់នៅក្នុងទុនយាអ្នកខ្លះគាត់ធ្វើទង្វើអ្វីមួយហើយគាត់ភ្លេចយើងឃើញថាយើងពេលខ្លះធ្វើទង្វើអ្វីមួយហើយអត់ចាំអត់ចងចាំយូរទេវាចិត្តទៅអាចជាលក្ខណៈធម្មជាតិរបស់មនុស្សគាត់តែងភ្លេចអ្នកដែលធ្វើល្អមិនបញ្ហាទេទង្វើល្អរបស់គាត់ទោះជាគាត់ភ្លេចប៉ុន្តែត្រូវបានគេកត់ត្រាហើយនឹងផ្ដល់ប៉ះឡាឲ្យគាត់វិញប៉ុន្តែតែបញ្ហាគឺអ្នកដែលបានធ្វើអាក្រក់ហើយគាត់ភ្លេចគាត់ស្មានថាគាត់បានរួចខ្លួនពីទង្វើហ្នឹងប៉ុន្តែនៅថ្ងៃដែលគេនឹងបង្ហាញយកអាទង្វើហ្នឹងមកបង្ហាញគាត់វិញហើយជំនុំជម្រះលើគាត់តើស្ថានភាពនោះយ៉ាងម៉េចអញ្ចឹងបានអល្លាហ៍ស្មឡាឲ្យឈ្មោះថ្ងៃគីយ៉ាម៉ាត់នៅក្នុងអាយ៉ាដេថាជាថ្ងៃដែលមានមហន្តរាយធំធេងជាងគេបំផុតគ្រោះមហន្តរាយណាក៏មកដល់គ្រោះមហន្តរាយនៅថ្ងៃគ្រាមិតដែរចឹងវាជាថ្ងៃដែលលំបាកបំផុតសម្រាប់មនុស្សយោមយតដឹកការុលអ៊ីនសានូម៉ាសាថ្ងៃនោះគឺមនុស្សនឹកឃើញអ្វីដែលគាត់ធ្វើចាប់ផ្ដើមនឹកឃើញពួកការពិតអ្នកខ្លះជឿនៅថ្ងៃគ្រាមិតអ្នកខ្លះមិនជឿកាលពេលគាត់នៅរស់ប៉ុន្តែថ្ងៃនោះគឺគ្រប់គ្នានឹងជឿពិតប្រាកដពួកការឡើងជាក់ស្ដែងធម្មតាមនុស្សអ្វីដែលជាក់ស្ដែងដែលគាត់មើលឃើញគាត់តែជឿប៉ុន្តែការដឹងខ្លួនការនឹកឃើញនៅពេលនោះគឺអត់មានតម្លៃទេថ្ងៃនោះគឺអត់មានតម្លៃទេព្រោះពេលវេលាដែលគេផ្ដល់ឲ្យយើងពេលសាកល្បងគឺនៅឌុនយ៉ានឹងឯងពេលវេលាដែលគេផ្ដល់ឲ្យយើងគ្រប់គ្នាគឺនៅក្នុងឌុនយ៉ានឹងឯងអញ្ចឹងពេលថ្ងៃនោះមកដល់ហើយការនឹកឃើញការដឹងថាខ្លួនខុសការស្ដាយក្រោយចំពោះកំហុសការស្ដាយក្រោយចំពោះទង្វើអយុត្តិធម៌ទង្វើបាបកម្មផ្សេងៗគឺឡើយមានប្រយោជន៍ទៀតហើយចឹងបានអ៊ុលម៉ាអ៊ីស្លាមក៏បានរំលឹកយើងថាពេលយើងនៅរស់ខំធ្វើទៅព្រោះកាលនេះជាកាលដែលយើងត្រូវសាបព្រោះអាម៉ាល់របស់យើងកាលយើងធ្វើហើយថ្ងៃស្អែកគឺយើងនឹងទទួលផលពីទង្វើយើងគឺថ្ងៃគ្រាមិតបើសិនបើយើងនៅកាលធ្វើហើយយើងអត់ធ្វើចាំពេលរដូវប្រមូលផលសួរថាយើងមានអីទៅប្រមូលផលនឹងគេយើងឧទាហរណ៍ជាក់ស្ដែងថាអ្នកខ្លះគាត់ធ្វើស្រែឬធ្វើចម្ការហើយរដូវដល់រដូវមកដល់គាត់អត់
គាត់មានដីគាត់មានចំការហើយគាត់អាចទៅធ្វើដល់ពេលគេប្រមូលផលសួរគាត់មានអីទៅប្រមូលផលនឹងគេអញ្ចឹងយើងរស់នៅក្នុងទុនយាហើយបើគេជាការពិតពេលដែលដាំដុះនឹងអត់តន់ឃើញផលទេព្រោះពេលដំណាក់កាលដែលយើងកំពុងនៅសាព្រោះដាំដុះអញ្ចឹងនៅក្នុងទុនយាអ្នកដែលគាត់ធ្វើល្អអ្នកដែលគាត់ធ្វើអាក្រក់គាត់រស់នៅដូចគ្នានៅក្នុងទុនយាអល្លោះសុលានៅតែផ្ដល់រីស្គីដល់គាត់អល្លោះសុលានៅតែទុកឱកាសឲ្យគាត់រហូតដល់អាយ៉ាល់គាត់បានមកដល់មានន័យថាស្មើគ្នាយើងមើលអត់ដឹងទេមនុស្សអ្នកឥស្លាមអ្នកមិនឥស្លាមអ្នកធ្វើល្អអ្នកធ្វើមិនល្អយើងមើលតែសបកក្រៅគឺអត់ដឹងទេព្រោះដូចគ្នាអល្លោះសុលាផ្ដល់ឱកាសដូចគ្នាប៉ុន្តែនៅថ្ងៃនោះមកដល់គឺជាថ្ងៃដែលបែងចែករវាងល្អនិងអាក្រក់ខុសនឹងត្រូវដូចយើងឧទាហរណ៍ជាស្រាញ់តែកូនសិស្សរៀននៅក្នុងសាលារៀនដូចគ្នាដល់ម៉ោងគាត់ចូលដល់ម៉ោងគាត់ចេញយើងអត់ដឹងថាសិស្សណាយើងអ្នកមើលពីក្រៅទៅមិនដឹងថាណាប្រកែណាមិនប្រកែទេព្រោះនៅក្នុងនឹងយើងមិនដឹងថាតើណាឆ្លាតណាមិនឆ្លាតណាខំរៀនណាមិនខំរៀនប៉ុន្តែនៅពេលដែលប្រឡងមកដល់យើងកែបន្ទុកហើយគេប្រកាសពេលហ្នឹងគឺយើងនឹងដឹងលទ្ធផលចឹងមិនចម្លាយទេនៅពេលដែលយើងនៅរស់នៅខាងណាខ្លះគេមិនដាល់ទៅស្គាល់មកបកទូផងគេរស់ស្រួលជាងគេអ្នកខ្លះគាត់ថាគាត់មានទ្រព្យសម្បត្តិច្រើនជាងអ្នកដែលដល់ម៉ោងស្គាល់មកសិតអ្នកខ្លះគាត់នៅធ្វើរុសារហូតគេកាន់តែមានជាងនឹងផងគេគិតថាជារឿងធម្មតានៅក្នុងទុនយាសម្បែរសត្វពាហនៈក៏អាចសម្រាប់ដល់រិស្គីឲ្យដែរកុំថាឡើយមនុស្សចឹងអាឡោះបកើតនៅក្នុងសុនណានៅក្នុងទុនយាអាឡោះសម្រាប់ដល់ឲ្យទាំងអស់អ្នកឥស្លាមអ្នកមិនឥស្លាមអ្នកកាហ្វេសម្បែរសត្វពាហនៈអាឡោះសម្រាប់ផ្ដល់ឲ្យទាំងអស់រ៉ហម៉ាត់អល់ឡោះសូឡាក្នុងទុនយាគឺផ្ដល់ឲ្យទាំងអស់ប៉ុន្តែអានឹងគឺតិចតួចបំផុតដែលអល់ឡោះសូឡាផ្ដល់ឲ្យវាអត់មានតម្លៃអីទេបើយើងគិតនឹងអាខិរ៉ាត់ប៉ុន្តែនៅថ្ងៃអាខិរ៉ាត់ដោយសារអ្វីដែលជាអ្នកម៉ាក់នៅថ្ងៃអាខិរ៉ាត់មានតម្លៃពិតប្រាកដអល់ឡោះសូឡាបានផ្ដល់ឲ្យទេតលអ្នកនឹងគឺស័កសមនឹងត្រូវទទួលអ្នកនឹងគឺគាត់បានធ្វើអ្វីមួយដើម្បីស័កសមនឹងទទួលបានរ៉ហម៉ាត់ពីអល់ឡោះសុផានៅថ្ងៃនៃថ្ងៃគីយ៉ាម៉ាត់អញ្ចឹងអ្នកដែលគាត់ខំធ្វើល្អហើយមិនធានឃើញផលនៅក្នុងទុនយាក៏គាត់មិនត្រូវច្បោះបងចោលឲ្យទៅធ្វើល្អហ្នឹងព្រោះថាមិនតដល់ពេលដែលយើងត្រូវទទួលការតបស្នងហ្នឹងទេយើងធ្វើសំទុកធ្វើសំទុកនៅដល់ពេលរដូវកាលរបស់វាគឺយើងនឹងទទួលផលហ្នឹងគឺនៅថ្ងៃអាខិរ៉ាត់ហ្នឹងឯងប៉ុន្តែអ្នកដែលធ្វើអាក្រក់ដែលបញ្ហាគឺអ្នកដែលធ្វើអាក្រក់ព្រោះថាគាត់អាចស្មានថាគាត់ដូចគេដែរព្រោះនៅក្នុងទុនយាគេធ្វើល្អគាត់ក៏រស់នៅដូចគេគេក៏រស់គាត់ក៏រស់គាត់ស្មានថាគាត់អាចបានសុខដូចគេនឹងជារៀងរហូតអាចនៅស្រួលដូចគេនឹងជារៀងរហូតប៉ុន្តែនៅថ្ងៃគីយ៉ាម៉ាត់មកដល់គឺជាថ្ងៃដែលគាត់មានបព្វនិសរីអញ្ចឹងនៅថ្ងៃនេះអល់ឡោះសូឡាប្រាប់ថាយោមយតាដកការុលអ៊ីនសានូម៉ាសាគឺថ្ងៃដែលមនុស្សនឹងនឹកឃើញឡើងវិញអ្វីដែលគាត់ធ្វើទាំងអស់វបុរិសាទិលយ៉ាហ៊ីមលីមៃយ៉ារ៉អល់ឡោះសូឡាប្រាប់ថាគេបង្ហាញយ៉ាហ៊ីមណារកាយើងឃើញថាសម្រាប់អ្នកដែលគេមើលឃើញនៅក្នុងទៅពេលដែលមនុស្សកំពុងនៅវិលម៉ាសរនិយាយឃើញថាស្ថានភាពកន្លែងនេះក្តៅហើយមនុស្សគឺនៅរងចាំការកាត់ក្តីពីអល់ឡោះសុបហានុតាឡានៅវិលម៉ាសរហើយពេលនោះអល់ឡោះសុលាបានបង្ហាញនៅក្នុងវិលម៉ាសរអល់ឡោះសុលាបានបង្ហាញយ៉ាហានណាំជើងនៅថ្ងៃនោះមនុស្សសួរថាតើស្ថានភាពយើងយ៉ាងម៉េចនៅកន្លែងដែលក្តៅហើយយ៉ាហានណាំកំពុងតែឆេះសន្ធោសន្ធៅហើយប្រុងមកប្រងមកលេបតបាក់មនុស្សតើការផិតភ័យរបស់គាត់ដល់កម្រិតណាពេលនោះដែលមនុស្សគឺមានភាពស្រន់ស្រោមានភាពស្រន់ស្រោនៅពេលនោះហើយភ័យខ្លាចយើងឃើញថាមានការភ័យខ្លាចណាយើងឃើញថានៅកន្លែងដែលយើងមិនអាចរត់គេចទៅណារួចហើយភ្លើងកំពុងតែនៅមុខ فأما من طغى وآثر الحياة الدنيا فإن الجحيم هي المأوى អល់ឡោះប្រាប់ថាអ្នកដែលបំពេញចំណែកអ្នកដែលបំពេញអ្នកដែលល្មើសច្បាប់អល់ឡោះសុបហានូតាឡាព្រោះថាអល់ឡោះប្រកាសយើងមកដើម្បីធ្វើអ៊ីបាដាតអ្នកដែលងាកចេញពីការធ្វើអ៊ីបាដាតជាមួយអល់ឡោះសុបហានូតាឡាគឺជាអ្នកដែលបំពេញអ្នកដែលប្រព្រឹត្តបទល្មើសឬបាបកម្មផ្សេងផ្សេងគឺជាអ្នកដែលបំពេញអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ផ្សេងផ្សេងគឺជាអ្នកដែលបំពេញពួកគាត់អនុវត្តខុសពីគោលដៅដែលអល់ឡោះសុបហានូតាឡាប្រកាសគាត់មកជាងអ្នកនោះគឺចូលនៅក្នុងអ្នកដែលបំពេញទាំងអស់វ៉ាសារលហាយាតឌុនយាហើយគាត់ឆ្លាញ់ dunia ជាង akhirat ឡាញនេះគឺអលមៈមួយចំនួនក៏បានបកស្រាយអាយ៉ាត់នេះថាជាធម្មតាអ្នកដែលកាហ្វេរហើយនិងអ្នកដែលបំពេញអ្នកដែលហ្វាលឹមគឺគាត់តែងតែឆ្លាញ់ dunia ជាង akhirat អញ្ចឹងបានគាត់អាចធ្វើអាទង្វើនឹងទៅរួចព្រោះយើងឃើញថានៅពេលដែលគាត់ឆ្លាញ់ akhirat ជាងគាត់ដឹងថាទង្វើនឹងធ្វើទៅបំពេញទៅជាមួយគេអាចត្រូវគេតបស្នងនឹងត្រូវអល់ឡោះសុលាឲ្យគាត់តបស្នងដល់គេវិញហើយនៅថ្ងៃអាខិរ៉ាតដែលមានលំបាកការលំបាកជាងនឹងគាត់មានធ្វើទេ
ប៉ុន្តែជាធម្មតាអ្នកដែលបំពេញគឺជាអ្នកដែលស្រឡាញ់ dunia ជាងអាខិរ៉ាត់អញ្ចឹងហើយបានអល់ឡោះស៊ូឡារំលឹកនៅក្នុងអាយ៉ានេះថាវ៉ាអម៉ាមាន់តាហ្គាវ៉ាអាថារ៉ាល់ហាយាតឌុនយ៉ាចំណែកអ្នកដែលគាត់បំពេញហើយគាត់ស្រឡាញ់ dunia ជាងអាខិរ៉ាត់ fa innal jahima hiya al ma'wa jahim មានន័យថាអ្នកការអល់ឡោះស៊ូឡានៅថ្ងៃនោះគឺជាឋានៈរបស់អល់ឡោះស៊ូឡាកន្លែងនោះគឺជាកន្លែងវល់ត្រឡប់របស់គាត់គឺជាកន្លែងវល់ត្រឡប់របស់គាត់អញ្ចឹងសួរថាអ្នកដែលគាត់មិនស្រឡាញ់ dunia ជាងអាខិរ៉ាត់ឧទាហរណ៍គាត់រស់ស៊ីគាត់ដឹងថាមុខរបរគាត់ប៉ះពាល់យើងរស់ស៊ីដើម្បីរស់រស់ស៊ីអល់ឡោះស៊ូឡាដើម្បីបានចំណូលមកគឺចិញ្ចឹមខ្លួនឯងចិញ្ចឹមគ្រួសារចិញ្ចឹមអ្នកដែលមានភារដែលយើងមានភារកិច្ចគ្រប់គងជីវភាពគាត់ដើម្បីធ្វើឲ្យបដាជាមួយអល់ឡោះស៊ូឡាចុះបើអាប្រភពចំណូលយើង haram ហ្នឹងតែយើងយកមកធ្វើអីព្រោះយើងយកអាហ្នឹងមកដើម្បីអីគេយើងមិនយកមកដើម្បីសំចិញ្ចឹមខ្លួនយើងឲ្យអមតៈនៅក្នុងនោះទេអត់ទេដើម្បីពេញកតាបកិច្ចដែលអល់ឡោះស៊ូឡាដាក់មកចុះបើអាហ្នឹងវាប៉ះពាល់ហើយតែយកមកធ្វើអីបានផលអីកន្លែងហ្នឹងអញ្ចឹងអ្នកដែលអ៊ីម៉ានជាជាមួយអល់ឡោះស៊ូឡាគាត់អត់ធ្វើទេប្រការហ្នឹងប៉ុន្តែអ្នកដែលគាត់យ៉ាងម៉េចស្រឡាញ់អាឌុនយ៉ានឹងជាអញ្ចឹងបានអល់ឡោះស៊ូឡាប្រាប់នៅក្នុងអាយ៉ាហ្នឹងគាត់ទៅធ្វើអ្នកខ្លះគាត់អាខិរ៉ាត់នៅអាខិរ៉ាត់គាត់ថានៅឆ្ងាយមិនតាន់ឃើញមិនតាន់ដល់អ្នកស្លាប់មកហើយក៏មិនបានប្រាប់ថាគាត់ស្ថានភាពគាត់យ៉ាងម៉េចនៅក្នុងកបូតហើយគាត់រស់នៅក្នុងឌុនយ៉ាគាត់ឃើញអ្វីដែលជាក់ស្ដែងគាត់អ៊ីម៉ានជានឹងអ្វីជាក់ស្ដែងអញ្ចឹងកាលានឹងស្ថានភាពរបស់គាត់នៅថ្ងៃនោះគឺមានភាពខុសគ្នារវាងអ្នកដែលគាត់អ៊ីម៉ានជាជាមួយអល់ឡោះស៊ូបហានវតាឡាអ្នកដែលគាត់នៅក្នុងឌុនយ៉ាគាត់រស់មិនអ្នកដែលមានអ៊ីម៉ានគាត់លះបង់ឌុនយ៉ាចោលទាំងអស់អត់ទេគាត់រកប្រការឌុនយ៉ាប៉ុន្តែគាត់រកមកដោយវិធីសាស្ត្រស្របច្បាប់ហើយគាត់ចាត់ចែងទៅលើប្រការស្របច្បាប់គាត់អត់ខុសទេប៉ុន្តែអ្នកដែលគាត់បំពេញគាត់ចង់បានឌុនយ៉ាដោយវិធីសាស្ត្រស្របច្បាប់ក៏គាត់ហ៊ានយកដែរដោយសារអីគេពួកគាត់ដើម្បីបម្រើឲ្យការរស់នៅឌុនយ៉ារបស់គាត់គាត់ស្រឡាញ់អានឹងជាងស្រឡាញ់ឲ្យការរស់នៅឌុនយ៉ារបស់គាត់ជាងដូចបច្ចុប្បន្នអ្នកខ្លះគាត់ថាអ្នករ៉ូស៊ីខ្លះគាត់ថាបើសិនជារ៉ូស៊ីត្រឹមត្រូវអត់អាចខ្លាចជាអ្នកមានបានពួកទៅតែមានកិច្ចបវាញ់បោកប្រាស់ខ្លះមិនអាចទៅជាអ្នកមានសួរថាបើទោះជាមានតាមវិធីនឹងតើយើងត្រូវយកឬមិនត្រូវយកតាមវិធីនឹងទ្របដែលមកនៅជាមួយយើងបំផ្លាញយើងវិញនៅថ្ងៃណាមួយវាដូចជាយើងខំប្រមូលអីគេយើងខំប្រមូលភ្លើងទុកដុតខ្លួនឯងពួកអាទ្របហារ៉ាមនោះប្រមូលមកដាក់គឺដូចសន្សំទុកអស់ទុកភ្លើងដើម្បីដុតខ្លួនឯងប៉ុន្តែមិនទាន់ដុតពេលនេះទេនឹងដុតនៅថ្ងៃណាមួយសួរតើបានផលអីអាទ្របនោះសួរតើយើងយកអតិចទួចមកប៉ុន្តែទ្របនោះផ្ដល់មិនអស់ផ្អាត់ដល់យើងប៉ុន្តែចំណុចដែលយើងត្រូវចងចាំយើងគិតថាអញ្ចឹងចំណុចដែលអ្នកដែលមានអ៊ីម៉ានគឺគាត់ជឿជាក់ហើយអល់ឡោះប្រាប់នប៊ីក៏បានប្រាប់នៅក្នុងហាឌីសបញ្ជាក់ពីបញ្ហាកដកដរយើងត្រូវដឹងថាប្រសិនបើទ្របណាមួយជាទ្របរបស់យើងបើទោះជាយើងមិនយកតាមវិធីហារ៉ាមក៏វានឹងមកដល់យើងតាមមសុបាយដែលហាឡាល់នៅថ្ងៃណាមួយបើទោះជាមិនថ្ងៃហ្នឹងគឺនៅថ្ងៃណាមួយទ្របនឹងមកដល់យើងប៉ុន្តែណាស់តែអ្នកអ៊ីស្លាមខ្លះក៏តក់កហល់ចង់បានប្រការហ្នឹងតាមវិធីសាសហារ៉ាមក៏ចង់បានលឿនចំណុចនឹងហើយដែលគ្រោះថ្នាក់ដោយមានវិជ្ជាប្រាប់នៅក្នុងអានេះនប៊ីប្រាប់ថាណាស់ហើយដល់បំណងសំខាន់របស់គាត់គឺអាខិរ៉ាត់មានថាគាត់ចង់បានអាខិរ៉ាត់គាត់ស្រឡាញ់អាខិរ៉ាត់ជាងមិនឌុនយ៉ាគាត់រស់ប៉ុន្តែគាត់រស់នៅដើម្បីអាខិរ៉ាត់របស់គាត់អល់ឡោះស្រឡាញ់នឹងប្រមូលការងារផ្សេងៗនៅក្នុងឌុនយ៉ានឹងឲ្យគាត់មានថាសម្រួលការរស់នៅឌុនយ៉ាឲ្យគាត់ដល់ឡែកអ្នកដែលគាត់ស្រឡាញ់ឌុនយ៉ាអ្នកដែលបំណងសំខាន់របស់គាត់ចង់បានតែឌុនយ៉ាណាមីប្រាប់នៅក្នុងអទេថាអល់ឡោះប្របែកគាត់រវាងគាត់ហើយនឹងកិច្ចការផ្សេងផ្សេងរបស់គាត់មានន័យថាគាត់ចង់បានអបការនឹងមកវិញត្រូវប្រមូលផ្ដុំមានការលំបាកហើយនៅចុងអាទេនឹងថាម៉េចនប៊ីប្រាប់ថាអល់ឡោះសូឡាធ្វើឲ្យភាពក្រខ្សត់នៅមុខគាត់ជានិច្ចមានន័យថាទោះជាគាត់មានប៉ុណ្ណាក៏គាត់នៅតែមានអារម្មណ៍ថាក្រដដែលនៅតែចង់បានអាផ្សេងនឹងមកផែមដដែលយើងឃើញថាអ្នកខ្លះអត់លុយនៅក្នុងផ្ទះ100 200ដុល្លារជាពួកអ្នកដែលក្រហើយគាត់ពេលគាត់មានតែ100 200ដុល្លារហ្នឹងមកគាត់នឹងនឹកឃើញ1000 2000ចំពោះអ្នកដែលអត់អ៊ីម៉ានហើយពេលបាន1000 2000ហ្នឹងមកគាត់នឹងនឹកឃើញចង់បាន10000 20000ហើយពេលដែលចង់បាន10000 20000នឹងបានហើយគាត់នឹងនឹកឃើញ100000 200000អញ្ចឹងស្ថានភាពអ្នកដែលអត់ស្កប់ស្កល់នឹងអ្វីដែលខ្លួនមានគឺអញ្ចឹងនៅពេលប្រាប់នៅក្នុងអង់គ្លេសមួយផ្សេងច្បាស់ថាបើគាត់មានចលងភ្នំពេញមកចលងអាមាសពេញមកចលងភ្នំគាត់ជាអាដាមគាត់នៅចង់បានមកចលងទៀតមានន័យថាគាត់មាននឹងទោះបីគាត់ដេកចាយមកជីវិតគាត់អត់ហើយប៉ុន្តែគាត់នៅតែចង់បានមកចលងទៀត
ហើយនបីប្រាប់ថាគ្មានអ្វីដែលអាចបំពេញចិត្តគាត់បានក្រៅពីដីនោះទេតលដីចូលមាត់គាត់បានគាត់ស្កប់អញ្ចឹងស្ថានភាពរបស់អ្នកដែលគ្មានអ៊ីម៉ានគឺអញ្ចឹងសួរថាយើងឃើញថាអ្នកក្រចុះគាត់នៅចង់បានដើម្បីរស់ពេលខ្លះចុះអ្នកខ្លះដែលទ្របគាត់គាត់គិតថាគាត់ដេកធ្វើអាម៉ាល់មកជីវិតគាត់អត់អស់ដែរប៉ុន្តែអ្នកហ្នឹងស្ថានភាពអ្នកហ្នឹងអ្នកហ្នឹងខ្លះគាត់ខំជាអ្នកក្រទៀតប្រឹងប្រែងជាអ្នកក្រទៀតរហូតដល់ពេលខ្លះយើងឃើញថាការប្រឹងប្រែងដែលមិនហួសព្រំដែននេះស្នាមអត់ហាមគាត់ទេប៉ុន្តែនៅពេលដែលការប្រឹងប្រែងហួសព្រំដែនគឺស្នាមហាមគាត់ហើយយើងត្រូវចាំថាដូចនៅក្នុងអង្គទេសនេះបញ្ជាក់ប្រាប់ថានប៊ីប្រាប់ថាវលមយតិហ៊ីមីនឌុនយ៉ាអ៊ីឡាម៉ាគូទីបាឡាបកាឌុនយ៉ាមិនមកដល់គាត់លើសពីអវ័យដែលត្រូវបានគេកត់ត្រាឲ្យគាត់ហើយទេចឹងទោះបីយើង24ម៉ោងខំធ្វើការ24ម៉ោងរស់ស៊ីមកមុនដេកគិតរឿងរស់ស៊ីពេលភ្ញាក់យកសពឃើញការរស់ស៊ីហើយភ្ញាក់ឡើងវិព្រឹកនៅឃើញការរស់ស៊ីក៏រស្គីយើងមិនលើសពីអវ័យដែលអល់ឡោះកត់ត្រាឲ្យយើងដែរចឹងចំណុចហ្នឹងហើយម្នាក់ទៀតដែលគាត់មុនដេកគឺគាត់ zikir ទៅជាមួយ Allah Subhanahu Wa Taala គាត់មាន zikir ពេលដេកគាត់ភ្ញាក់មកគាត់ zikir គាត់សំយ៉ាងពេលព្រឹកគាត់សំយ៉ាងបាត់ចាំអាសបងគេនិយាយថារិស្គីគាត់ក៏ទទួលបានអ្វីដែល Allah Subhanahu Wa Taala ក៏ត្រឲ្យគាត់គឺគាត់មិនស្លាប់មុនទទួលរិស្គី Allah Subhanahu Wa Taala ក៏ត្រឲ្យគាត់អស់ទេនៅក្នុងអាដេសប្រាប់ថា lan tamuta nafsun hatta tastaqmila rizqaha wa ajalaha បកគ្រប់រូបមិនស្លាប់ទេតើគាត់ទទួលរិស្គីដែល Allah Subhanahu Wa Taala ក៏ត្រឲ្យគាត់អស់ហើយនឹងអាយ៉ាល់ដែល Allah ក៏ត្រឲ្យគាត់មកដល់អស់ហើយបានវាបានគាត់ស្លាប់អញ្ចឹងយើងមិនភ័យមិនត្រូវបារម្ភថាខ្លាចទ្រពរបស់យើងមិនមកដល់យើងមិនបារម្ភពេកទេយើងអ្វីដែលយើងត្រូវបារម្ភគឺថាតើយើងធ្វើត្រឹមត្រូវតាមអ្វីដែលអល់ឡោះស្លាណែនាំឬអត់ព្រោះឌុនយ៉ាអល់ឡោះស្លាបង្កើតមកសម្រាប់យើងយើងប្រឹងប្រែងនៅក្នុងឌុនយ៉ានៅក្នុងកម្រិតដែលមិនទាញយើងចេញពីអាខិរ៉ាតមិនទាញយើងចេញពីអល់ឡោះស៊ូបហានាហូវតាឡាដូចឧលមៈខ្លះក៏ថាម៉េចយើងមិនចាំបាច់បារម្ភថារីស្គីយើងមកដល់តាមមកដល់យើងតាមរយៈប្រភពណាទេហើយរីស្គីរបស់យើងនៅកន្លែងណាទេអាហ្នឹងលើរឿងរ៉ាវថានៅលើអល់ឡោះស៊ូឡាប៉ុន្តែរីស្គីដែលអល់ឡោះស៊ូឡាកត់ត្រាថានឹងមកដល់យើងវាដឹងអាសយដ្ឋានយើងច្បាស់ជាងយើងខ្លួនឯងទៀតដល់ថ្ងៃវានឹងមកដល់អល់ឡោះស៊ូឡាកត់ត្រាថាវាជារីស្គីរបស់យើងវានឹងមកដល់យើងជាងដុនយ៉ារស់នៅដោយសុខចិត្តរស់នៅដោយពេញចិត្តចំពោះអ្វីដែលខ្លួនមានកុំលោភលន់កុំតក់ក្រហល់ព្រោះអាការលោភលន់ដូចខ្ញុំលើកមិញថាទ្រពដែលយើងសន្សំសម្រាប់ធ្វើបាបខ្លួនឯងថាយើងសន្សំធ្វើអីទ្រពដែលយើងសន្សំហើយទ្រពនោះនឹងបង្កផលប៉ះពាល់ដល់យើងថាយើងចង់បានធ្វើអីករណីហ្នឹងអញ្ចឹងឧទាហរណ៍អ្នកខ្លះដែលគាត់យកមកដូចមិញអញ្ចឹងទ្រពចូលមកតាមមជ្ឈបាយហារ៉ាមនេះគាត់សំភ្លើងទុកបាយខ្លួនឯងចាំទុកដុតខ្លួនឯងនៅថ្ងៃណាមួយហើយទុកបកាគ្រោះថ្នាក់នៅក្បែរខ្លួនសួរតែមានប្រយោជន៍អីបកាទាំងអស់នោះហើយយើងឃើញជាក់ស្ដែងច្រើនមនុស្សដែលស្លាប់ទៅអ្នកដែលស្លាប់ចោលទ្រព្យសម្បត្តិគឺមានបន្តិចទេច្រើនយើងឃើញថាតើគាត់មានដាល់យកទ្រព្យសម្បត្តិអីខ្លះទៅតាមខ្លួនអញ្ចឹងគ្រាន់តែរស់នៅមកកាពះមកជីវិតមកពោះយើងតូចយើងមិនតន់ចេះរកស៊ីនៅក្នុងផ្ទៃម្ដាយយើងក៏អាចរស់កើតយើងឃើញថានៅក្នុងពោះកន្លែងដែលតូចចង្អៀតមិនចេះដើរភ្នែកមើលមិនឃើញមាត់មិនអាចហូបអាហារខ្លួនឯងបានអល់ឡោះស្រឡាញ់នឹងចិត្តយើងរស់នៅក្នុងផ្ទៃម្ដាយយើងក្រៅពេលកើតនៅក្មេងអ្នកខ្លះដល់10ឆ្នាំ20ឆ្នាំរហូតដល់អ្នកខ្លះឪពុកម្ដាយចិញ្ចឹមដល់30ឆ្នាំគាត់នៅរស់មិនតន់រកស៊ីដល់20 30ឆ្នាំក៏នៅតែរស់ចុះពេលគាត់អាចរកស៊ីខ្លួនឯងបានហើយគាត់បែរជាបារម្ភខ្លាចស្លាប់ដោយសារអត់អាហារខ្លាចស្លាប់ដោយសារអត់ដូចស្គីកន្លែងនឹងសួរថាមិនមានន័យថាឲ្យគាត់អត់ធ្វើទេឲ្យគាត់ធ្វើប៉ុន្តែការបារម្ភរបស់គាត់គួរតែតិចជាងពេលដែលគាត់មិនអាចធ្វើខ្លួនឯងកើតហើយពេលដែលគាត់ធ្វើខ្លួនឯងកើតរឿងអីដែលគាត់ត្រូវបារម្ភនៅខ្លះបច្ចុប្បន្ននេះឃើញថាគ្រាន់តែមករស់គឺយើងអាចប្រកបមុខរបរផ្សេងៗយើងអាចរស់នៅបានប៉ុន្តែបញ្ហាយ៉ាងម៉េចនៅពេលដែលយើងចង់ប្រឡងប៉ុណ្ណឹងលើទ្រព្យដុនយ៉ាយើងឃើញគេមានម៉ូតូទំនើបយើងចង់បានយើងឃើញគេមានតេថ្មីវេលាយើងចង់បាននៅពេលដែលឃើញគេមានឡានយើងចង់បានអាចចំណុចហ្នឹងដែលធ្វើឲ្យយើងខ្លាចជាយើងអាចថាទិសកោឌុនយ៉ាព្រោះថាចំណុចហ្នឹងឯងដែលទាញយើងចេញពីផ្លូវអល់ឡោះស៊ូបហានាហូវតាឡានៅពេលដែលយើងចង់បានអាទ្រព្យឌុនយ៉ាហ្នឹងខ្លាំងពេកយើងឃើញថានៅពេលដែលយើងក្រណចង់បានតាមមសុបៃហាឡាល់រកតាមមសុបៃហាឡាល់ហើយវាបានមិនបានហើយយើងបានធ្វើផ្លាញ់ហើយអល់ឡោះស៊ូឡាគឺជាអ្នកកត់ត្រាដែលយើងអត់មានទោសយើងអត់មានកំហុសទេចឹងនៅថ្ងៃគីយ៉ាម៉ាត់គេមិនសួរយើងថាហេតុអីបានជាអ្នកឯងក្រអត់ទេប៉ុន្តែបើអ្នកឯងអត់រកក្រអានឹងអាចជាកំហុសនៅពេលដែលអ្នកឯងអត់ធ្វើនៅសាបប៉ុន្តែបើធ្វើនៅសាបហើយក្រគេមិនដាក់ទោសយើងដោយសារអ្នកឯងរកអត់មានរកស៊ីអត់មានអត់ដាក់ទោសចឹងទេចឹងត្រង់ចំណុចនេះគឺទាញយើងជាអ្នកអ៊ីស្លាមគឺប្រការដូនយ៉ាយើងទាញយកផលចុះប៉ុន្តែត្រូវចាំថា
កុំឲ្យអតិភិបលើប្រការដុនយាជាងអាខិរ៉ាត់កុំឲ្យអតិភិបលើប្រការដុនយាជាងអាខិរ៉ាត់ដូចអ្នកខ្លះដែលគាត់រកស៊ីលើមុខរបស់ហារ៉ាមអ្នកខ្លះដែលគាត់លក់ដូរលើប្រការហារ៉ាមហើយគាត់ថាបើគាត់គាត់នៅគិតថាបើគាត់ចោលអាមុខរបស់ហ្នឹងគាត់អាចស្លាប់ប៉ុន្តែធាតពិតគាត់នៅពេលគាត់ចោលអាប្រការហារ៉ាមអឡោះអាចសម្រួលដល់គាត់បានល្អប្រសើរជាងនឹងព្រោះជួនកាលវិបត្តិដែលគាត់មានបលាដែលគាត់ជួបប្រទះបញ្ហាផ្សេងៗដែលគាត់ជួបប្រទះជួនកាលដោយសារអត្រប់ហារ៉ាមដែលគាត់នៅត្រប់ដែលគ្មានបរិការដែលគាត់យកមកបញ្ចូលនៅក្នុងគ្រួសាររបស់គាត់យើងចិញ្ចឹមពុនកូនរបស់គាត់ដែលបញ្ហាអញ្ចឹងនៅពេលដែលយើងជំរះសម្អាតអារីស្គីរបស់យើងពេលហ្នឹងគឺយើងអាចរស់នៅដោយល្អប្រសើរបានព្រោះនៅក្នុងហាឌីសនប៊ីប្រាប់ថាអតិបមតអមកទុស្តាយាបដាវ៉ាទុមានថាជួនសម្អាតម្ហូបអាហាររបស់អ្នកធ្វើឲ្យវាល្អប្រសើរមានថាហូបអាហារដែលល្អប្រសើរដែលហាឡាល់ពេលដែលអ្នកសុំដុអាអាឡោះសម្រាប់នឹងទទួលយកត្រង់កន្លែងនេះពេលថាយើងបើយើងរកស៊ីត្រឹមត្រូវហើយយើងក្រនៅក្នុងពេលដែលដុអារបស់យើងអាឡោះសម្រាប់ទទួលយកសុំដុអាវាអាឡោះសម្រាប់យើងមានបានអាឡោះសម្រាប់ប្រកាសជាផ្ដាល់ឲ្យយើងនេះជាការសន្យារបស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ្សាឡាមនៅក្នុងហាឌីសអញ្ចឹងត្រង់កន្លែងនេះអាយ៉ាត់នេះគឺអល់ឡោះសូឡាបានប្រាប់ថាអ្នកដែលបំពេញនៅក្នុងការរស់នៅច្បាប់នៅក្នុងការរស់នៅដែលអល់ឡោះសូឡាបានដាក់ហើយអ្នកដែលស្រឡាញ់ dunia ជាងអាខិរ៉ាត់គឺកន្លែងវិលត្រឡប់មកគាត់គឺយ៉ាហានាំជាហ៊ីមហើយយើងឃើញថានៅក្នុងនរកាយ៉ាងម៉េចអាហាររបស់គាត់គឺហ្សាគូមបាឡាក្តៅហើយទឹកដែលគាត់ហូបគេទឹកក្តៅទុះទឹកដែលអ្នកនៅក្នុងយ៉ាហានាំដែលគាត់គេដុតទៅលាយខ្លាញ់ទឹកល្ងីទឹកអីហ្នឹងអាហ្នឹងជាអាហាររបស់គាត់នៅក្នុងយ៉ាហានាំនៅក្នុងយ៉ាហានាំសួរថាតើការរស់នៅក្នុងកន្លែងហ្នឹងយ៉ាងម៉េចភ្លើងអត់ស្គាល់ភាពត្រជាក់ទេស្គាល់តែភ្លើងស្គាល់តែអាដាប់អញ្ចឹងយើងគិតថាបើសិនជារស់នៅមួយថ្ងៃនៅក្នុងស្ថានភាពបែបនោះតើស្ថានភាពមានការលំបាកយ៉ាងម៉េចអ្នកខ្លះគាត់ថាចង់ទ្រាំរស់នៅពិបាកជាងនៅក្នុងទុនយ៉ានេះរហូតដល់ស្លាប់ពិបាកទុនយ៉ារហូតដល់ស្លាប់ក៏វាស្រួលជាងការរស់នៅនៅថ្ងៃនោះអញ្ចឹងបាននៅថ្ងៃគិយាមាត់មានអដេតដល់ស្លាប់បញ្ជាក់ប្រាប់ថាអ្នកដែលគាត់រស់នៅក្នុងទុនយ៉ាគឺមានភាពងាយស្រួលណាស់ដល់អស់ស្លាប់ដល់ឲ្យអ្នកមាត់ច្រើនជាងគេនៅក្នុងទុនយ៉ាស្អីក៏គាត់ទួលបានដែរអ្នកមាត់ប៉ុន្តែថ្ងៃគិយាមាត់គេយកគាត់បោះទៅក្នុងនរកាហើយគាត់នឹងបោះចូលដល់លើកមកវិញគេសួរគាត់ថាតើអ្នកឯងធ្លាប់រស់នៅស្រួលពីមុនមកអត់គាត់ភ្លេចទាំងអស់គាត់ថាគាត់តាំងពីកើតមកគឺរស់នៅវេទនារហូតស្គាល់តែអាដាបស្គាល់តែពេលលំបាកគាត់ភ្លេចអស់អាអ្នកមាត់ល្អដែលគាត់មានព្រោះថាគ្រាន់តែចូលទៅហើយចេញមកវិញប៉ុណ្្នឹងគឺការឈឺចាប់របស់វាគឺធ្ងន់ធ្ងររហូតដល់ធ្វើឲ្យអ្នកនឹងភ្លេចអ្វីៗទាំងអស់ដល់ហើយអ្នកផ្សេងដែលគាត់រស់នៅក្នុងទុនយ៉ានៅក្នុងអាទេនៅវិជ្ជាប្រាប់ថាម៉េចនៅពេលដែលគេយកគាត់ឲ្យចូលទៅក្នុងសុគតអ្នកដែលគាត់រស់នៅក្នុងទុនយ៉ាជួបបលាច្រើនជាងគេបំផុតមានថាការលំបាកដែរក៏គាត់ជួបប្រទះដែរក្រខ្សត់ជំងឺបញ្ហាផ្សេងៗគាត់រស់នៅក្នុងទុនយ៉ាពិបាកតាំងពីកាលដល់ស្លាប់ឲ្យចូលក្នុងសុគតហើយយកគាត់ចេញវិញសួរគាត់ថាគាត់ធ្លាប់ពិបាកពីមុនអត់គាត់ថាគាត់អត់ទេកាត់មកគឺរស់នៅស្រួលរហូតពួកគាត់ឃើញអាប្រការល្អប្រសើរក្នុងសុគតគឺភ្លេចអស់ការលំបាកពីមុនចានេះជាស្ថានភាពខុសគ្នារវាងអ្នកនៅក្នុងសុគតអល់ឡោះសុឡាហើយអ្នកនៅថ្ងៃនៅក្នុងនរកាអល់ឡោះសុឡាวะอัมมามันคอฟะมะกามะร็อบบิฮิวะนะฮันนัฟซะอานิลฮาวาฟะอินนัลญันนะตะฮิยัลมะวาอัลลอฮ์ซุบฮานะฮูวะตะอาลาไลអ្នកដែលខ្លាចអ្នកដែលមានការភ័យខ្លាចនៅពេលដែលគាត់ឈរជាមួយមុខម្ចាស់របស់គាត់យើងឃើញថានៅក្នុងទុនយ៉ាយើងអត់ឃើញអល់ឡោះសុឡាទេប៉ុន្តែនៅថ្ងៃគិយាមាតអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុឡានឹងឃើញអល់ឡោះសុឡាហើយនឹងឈរនៅជាមួយមុខអល់ឡោះសុឡាយើងឃើញថានៅថ្ងៃគិយាមាតសួរថាស្ថានភាពយ៉ាងម៉េចពេលដែលម្ចាស់របស់យើងសួរចម្លើយយើងពីអាម៉ាល់ដែលយើងបានធ្វើយើងឃើញថាបណ្ដាធ្វើការខ្លះកូនចៅខ្លះគេឲ្យទៅបំពេញការងារមកវិញមេសួរបើគាត់មានធ្វើអីខុសគាត់អភ័យចុះនេះយើងអល់ឡោះសុលាដែលជាម្ចាស់នៃពិភពទាំងមូលអ្នកដែលបង្កើតអ្វីៗទាំងអស់អ្នកដែលមានអំណាចបំផុតហើយសួរយើងនៅថ្ងៃនោះហើយយើងឈរនៅជាមួយមុខគាត់តើស្ថានភាពមានការលំបាកយ៉ាងម៉េចអញ្ចឹងបានអល់ឡោះសុលាប្រាប់ថាអ្នកដែលកោតខ្លាចអល់ឡោះសុលាកោតខ្លាចមានការបារម្ភមានការភ័យខ្លាចថ្ងៃដែលគាត់ត្រូវឈរនៅជាមួយមុខម្ចាស់របស់គាត់ហើយគាត់ការកាត់ខ្លាយរបស់គាត់ជំរុញគាត់នៅណាប់សអានីលហវារីរៀងខ្លួនអំពីហវាណាប់ស៊ូរបស់គាត់អ្វីដែលគាត់ចង់បានដែលមិនល្អម៉ោងសម្យ៉ាងមកដល់គេបាងសួរអល់ឡោះអក្បាត់ឬខ្លួននៅចង់ដេកមនុស្សធម្មតាតវិអាចរបស់មនុស្សគឺទ្រោមចង់ដេកចង់ស្រួលប៉ុន្តែគាត់នឹកឃើញគេប្រកាសហៅថាម៉េចអល់ឡោះអក្បាត់អល់ឡោះធំធេងបំផុតគាត់នឹកឃើញអល់ឡោះសូឡាគ
គាត់អាចក្រោកពីនឹងរួចអាចក្រោកពីកន្លែងនឹងរួចប៉ុន្តែអ្នកខ្លះដែលគាត់អត់អ៊ីម៉ានគាត់ធ្វើអ្វីតាមហាវ៉ានៅផ្សូខ្លួនឯងសួរដល់គាត់ក្រោករួចអត់ដេកទីសិនសម្យ៉ាងបានដូចគ្នាអ្នកខ្លះហើយអ្នកខ្លះថាចាំពយាបន្តិចចាំសម្យ៉ាងដល់ពេលខ្លះការពយាបរបស់គាត់បន្តិចបន្តិចរហូតដល់ថ្ងៃនេះអញ្ចឹងគាត់ឲ្យអតិភិបលើហាវ៉ាណាហ្វស៊ូចាំបានមានហាដេសមួយដល់នប៊ីបញ្ជាក់ប្រាប់ថារនាំងរវាងចន្លោះគាត់ហើយនឹងសូរ្ហ្គាគឺអលម៉ាការីបកាដែលគាត់ពេលខ្លះធ្វើទៅមានការលំបាកមិនសូវពេញចិត្តដូចមិនអញ្ចឹងគឺថាក្រោកសម្យ៉ាងមនុស្សធម្មតាធ្ងន់ខ្លួនចង់ដេកចង់ស្រួលប៉ុន្តែជំនះអានឹងបានជំនះបានមានន័យថាយើងបានទម្លុះរនាំងចូលសូរ្ហ្គារួចប៉ុន្តែអារនាំងដែលរារាំងគាត់នឹងនរកាវិញគឺអសាវ័តអាចចំណងចិត្តអាវ៉ានៅផ្សូនេះឯងបើគាត់នៅខ្លះគាត់ទម្លុះអានឹងចូលទម្លុះអសាវ័តតាមអសាវ័តហ្នឹងគឺគាត់នៅក្នុងនរកាឧទាហរណ៍អ្នកខ្លះគាត់រស់ស៊ីហារ៉ាមគាត់ថាសុបាយចិត្តនឹងប្រមូលលុយហារ៉ាមចង់បានអានឹងប៉ុន្តែនៅពេលដែលគាត់តាមអាចចំណងចិត្តហ្នឹងដូចជាគាត់ទម្លុះអរណាងអសាវ័តនឹងចូលទៅក្នុងនរកាអល់ឡោះសុបហានូតាឡាអញ្ចឹងត្រង់កន្លែងនេះគឺយើងជាអ្នកស្លាមគឺត្រូវតែពេលខ្លះគឺត្រូវតែប្រើអាការកោតខ្លាចរបស់យើងជាមួយអល់ឡោះសុបឡាក្របដណ្ដប់លើណាហ្វស៊ូរបស់យើងក្របដណ្ដប់លើណាហ្វស៊ូរបស់យើងធម្មតាមនុស្សគឺឃើញថាតែចង់បានប្រការល្អនៅក្នុងទុនយាវាជារឿងធម្មតាប៉ុន្តែអាការចង់បានតាមមសុបាយហារ៉ាមនៅអ៊ីស្លាមហាមគាត់ការចង់បានដែលធ្វើតែទាញគាត់ចេញពីផ្លូវអល់ឡោះសុលាគឺអ៊ីស្លាមហាមគាត់ហើយមនុស្សជាច្រើនគាត់អត់ទប់ខ្លួនលើប្រការហ្នឹងអត់ទប់ខ្លួនលើហាវ៉ានាហ្វស៊ូរហ្នឹងហាវ៉ានាហ្វស៊ូរហ្នឹងអញ្ចឹងបដោយខ្លួនតាមហាវ៉ានាហ្វស៊ូរហ្នឹងគឺស្មើនឹងគាត់ទម្លុះរនាំងដែលការពារគាត់ពីនរកាអល់ឡោះសុបហានូតាឡានៅពេលដែលទម្លាយរនាំងសាវ៉ារនាំងហាវ៉ានាហ្វស៊ូរហ្នឹងគឺស្មើនឹងគាត់ទម្លាយចូលទៅក្នុងនរកាអល់ឡោះសុបហានូតាឡារនាំងដែលការពារគាត់ពីនរកាអល់ឡោះសុបហានូតាឡាوَأَمَّا مَنْ خَافَ مَقَامَ رَبِّهِ وَنَهَى النَّفْسَ عَنِ الْهَوَى دلائج អ្នកដែលកោតខ្លាចអល់ឡោះសុបឡាហើយគាត់រារាំងខ្លួនអំពីហាវ៉ានាហ្វស៊ូជាងអ្នកដែលទម្លាយយ៉ាងម៉េចគឺស្មានទម្លាយនាហ្វស៊ូគឺហាវ៉ានាហ្វស៊ូគឺស្មានគាត់ទម្លាយចូលនរកាប៉ុន្តែអ្នកដែលរារាំងខ្លួនអត់ទម្លាយអរណាងនឹងទេអរណាងហាវ៉ានាហ្វស៊ូគាត់ទេអល់ឡោះប្រាប់ថាម៉េច فَإِنَّ الْجَنَّةَ هِيَ الْمَأْوَى សុរ្ហ្គាគឺជាកន្លែងវិលត្រឡប់របស់គាត់សុរ្ហ្គាគឺជាកន្លែងវិលត្រឡប់របស់គាត់ចេះនិយាយឃើញថាពីរនេះមានភាពខុសគ្នាមនុស្សខ្លះគាត់ឲ្យអតិភិបលើហាវ៉ានាហ្វស៊ូរបស់គាត់ខ្ពស់អញ្ចឹងគាត់គឺជាអ្នកដែលតាមហាវ៉ានាហ្វស៊ូរបស់គាត់អញ្ចឹងបាននៅក្នុងអដេររ៉ាសូលបានប្រាប់ថាតៃសាអប្ឌុលឌីណាតៃសាអប្ឌុលឌីរ៉ាហាំតៃសាអប្ឌុលកាមីសាតៃសាវន្តកាសវ៉ៃដាស៊ីកាហ្វលន្តកាសនៅក្នុងអដេររ៉ាសូលបានរំលឹកពីអ្នកខ្លះដែលរ៉ាសូលប្រាប់ថាវិញអន្តរាយអាប់ដេតឌីណារខ្ញុំមាសប្រាក់ខ្ញុំលុយកាក់ខ្ញុំទ្រព្យសម្បត្តិខ្ញុំសម្លៀកបំពាក់អីសពបាយនៅក្នុងប្រទេសហ្នឹងហើយមានន័យថាអ្នកខ្លះនៅពេលណាដែលគាត់ខ្លាចជាទេសករខ្លាចជាខ្ញុំរបស់បកាទាំងអស់ហ្នឹងហើយក្នុងអាយ៉ាកុរ៉ានឡោះសូរ៉ាបានរំលឹកអហ្វរ៉ៃតាមនីតាខដាអ៊ីឡាហ៊ូហាវ៉ាមានន័យថាមហម៉ាតាអ្នកឃើញទេអ្នកដែលយកហាវ៉ាណាហ្វស៊ូរបស់គាត់ធ្វើជាព្រះមានន័យថាអ្នកដែលគាត់ធ្វើអ្វីតាមចំណងចំណោចិត្តរបស់គាត់អ្នកខ្លះដើម្បីតែទ្រព្យសម្បត្តិស្អីក៏គាត់ហ៊ានធ្វើគាត់ដូចទាសករទ្រព្យសម្បត្តិអ្នកខ្លះដើម្បីតែកិត្តិយសរបស់គាត់ដើម្បីរក្សាកិត្តិយសរបស់គាត់ស្អីក៏គាត់ធ្វើមិនខ្វល់ថាត្រូវឬខុសអាហ្នឹងគាត់ជាខ្ញុំទាសករកិត្តិយសរបស់គាត់អ្នកខ្លះដើម្បីអំណាចរបស់គាត់ស្អីក៏គាត់ហ៊ានធ្វើចេះគាត់ជាទាសករអំណាចរបស់គាត់មិនជាខ្ញុំអល់ឡោះសម្រាប់ទេគាត់ជាខ្ញុំអំណាចបុណ្យស័ក្តិរបស់គាត់អញ្ចឹងទាំងអស់ហ្នឹងគឺនៅវិប្រាថាសត្វតែជាបកាដល់អន្តរាយអ្នកដែលជាខ្ញុំអល់ឡោះសុបានូតាឡាគឺជាអ្នកដែលគឺជាអ្នកដែលទទួលជោគជ័យនៅក្នុងសុរ្ហ្គាអល់ឡោះសុបហានូតាឡាយេសអាលូនកានិសសាអាទីអាយ៉ានមុរសាហាសូមប្រាប់ថាពួកគេសួរអ្នកអំពីថ្ងៃគីយ៉ាម៉ាតថាតើវាកើតឡើងនៅពេលណាហ្វីម៉ាអន្តមិនធិក្រហាអល់ឡោះប្រាប់ថាហ្វីម៉ាអន្តមិនធិក្រហាមិនថាអ្នកឯងអត់ដឹងទេពីថ្ងៃគីយ៉ាម៉ាតមិនមែនជារឿងអ្នកឯងដែលត្រូវប្រាប់គេពីបញ្ហានឹងទេអ្នកឯងគ្រាន់តែប្រាប់ថាថ្ងៃគីយ៉ាម៉ាតនឹងកើតឡើងពិតប្រាកដពេលវេលារបស់វាជាក់លាក់គឺនៅលើអល់ឡោះសុបហានូតាឡាពេលនេះជីប្រេសសួរនប៊ីថាម៉ាតាសាអខ្វិរនីអានិសាអមហម៉ាត់ជួយប្រាប់ខ្ញុំពីថ្ងៃគីយ៉ាម៉ាតពេលនប៊ីប្រាប់ថាម៉េចមិលមសូលអានហាប៊ីអាឡាមីនសាអិលនប៊ីប្រាប់ថាអ្នកដែលត្រូវគេសួរពីបញ្ហានឹងក៏មិនចេះជាងអ្នកដែលសួរដែរមានន័យថាគាត់ហើយជីប្រេសស្មើគ្នាពីរឿងថ្ងៃគីយ៉ាម៉ាតកើតឡើងនៅពេលណាគឺអត់ដឹងដូចគ្នាប៉ុន្តែដឹងច្បាស់គឺថាវានឹងកើតឡើងប៉ុន្តែពេលណាពិតប្រាកដគឺ
นบียังขอดังไหนอัลลอฮ์พระองค์ในคัมภีร์กุรอานท่านอันนัลลอฮ์อันดาฮูอัลมุสซาเป็นประกาศอัลลอฮ์สุลัยในหนึ่งอัลลอฮ์สุลัยคือมีจุดนัดดังเพื่อพอนเพื่อเวลีดากาล่างในท้ายเกียรติจะให้ขึ้นได้ชีกับฮอชกองมวยอย่างไรบอกว่าในมวยจำนวนก็ตายกับนอตมุนก็ท้ายชนะมันชนะปีปอนท้ายเกียรติไอ้กลายมาก็ในเพื่อเกียรติระดับก็จะดักก็ต่อติดจะแก่กับนอตท้ายเกียรติการล่างเชื่อและในท้ายนาชนะมันท้ายนาใครนาชนะมันคือขึ้นได้ดังกลายเป็นอัลลอฮ์สุลัยดีสมัยท่านมาไล่คัดก็ดังได้สมัยท้ายนบียุมฮัมมัดสัลลัลลอฮุอะลัยฮิสสลามก็ดังได้จึงนี่คือชีวิตจำนวนดังได้อัลลอฮ์สุลัยรักษาตุกนั้นอัลลอฮ์สุลัยเปย์เวลีมาดัลอัลลอฮ์สุลัยนั้นบัญชีแต่เนี่ยมีเพียรกิจคืออันวอดเลือกการนั้นปัจจัยมุนเปย์เวลีมาดัลคืออัตตอนขึ้นได้มาเนี่ยดังทัดไงนาชนะมาใครนาทีขึ้นได้มาเนี่ยดังทีจึงจำนวนนี้คือยังจีนอิสลามคือจำบัตรตัวแต่ส่วนยุโรปบางส่วนมีปัญหานะพอท้ายเราทราบพิบทมเทในไงเกียรติยังมันดังทัดไงเกียรติในกาลังในไงใครชนะนะพอท้ายอัลลอฮฺสุลต่านยังเคยมีสัญญาในกาลังมุนแต่ชาวอัลลอฮฺสุลต่านช่างยังตอนนี้คือเตรียมและคณะสำหรับไงนู่นไงนู่นจะสลายยังมันดังพอท้ายยังเคยมีสัญญาบ่าววิบางไงท่าวิจัดมักดอกอิลารับบิกามุนตาฮะเจ้าในขณะอัลลอฮฺสุลต่านปราบท่าจำได้ดังนั้นคือที่ประชาบวิทย์เท่าอัลลอฮฺสุลต่านมิได้ทานมิได้อัลลอฮฺสุลต่านที่ได้ดังปิดใครกิยามัดอินนามะอันตะมุนซิรุมัยยุคซาฮ์เปิดประกาศตัวในที่ระบาดนี้ครั้งแต่ผมมีนอัมพีเนี่ยได้การคลาดใครกิยามัดมิได้ในไอ้ปรับมนุษย์ไอ้เตรียมสำหรับไงหนึ่งผมมีนมนุษย์ปีครุฑนะปีมหันตรายด้านข้างล่างในไงหนึ่งตัวในที่ระบาดนี้ไอ้ปัตย์แก่ปรับเกิดใครกิยามัดในไงนะใครนะชั่นนะคือมันจิตตัวในที่ระบาดนี้สมัยท้ายนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมจังสัวท่านน่ะได้อ้างน่ะគាត់ដឹងថាគាត់មានអ៊ីលមូនៅពីណាមកគណៈដល់នប៊ីយើងគឺគាត់អត់ដឹងពីថ្ងៃគៀមតកានណហុំយោមយារោណហាឡមយលបសូអ៊ីឡាអាស៊ីយតអូឌូហាហាអល់ឡោះប្រាប់ថានៅពេលដល់ថ្ងៃគៀមតមកដល់ពួកណដល់មនុស្សនឹងមានអារម្មណ៍ថាពួកគាត់មិនបានរស់នៅលើកលែងតែមួយព្រឹកឬមួយល្ងាចអញ្ចឹងយើងថ្ងៃគៀមតដែលយើងទន្ទឹងរង់ចាំនឹងមកដល់យ៉ាងពិតប្រាកដប៉ុន្តែថ្ងៃណាខែណាឆ្នាំណាអល់ឡោះសូឡាជាអ្នកដឹងហើយនៅពេលដែលវាកើតឡើងហើយមនុស្សមើលមកក្រោយវិញពីជីវិតរបស់គាត់ដែលរស់នៅក្នុងទុនយាគឺដូចជាមកប្រិចភ្នែកដូចជាមកប្រិចភ្នែកដូចជាមួយព្រឹកឬមួយល្ងាចប៉ុណ្ណោះអញ្ចឹងដើម្បីជៀសវាងបដិសរីពេលដែលវាមកដល់ពេលដែលថ្ងៃគីយ៉ាម៉ាត់មកដល់គឺយើងមិនសំខាន់ថ្ងៃគីយ៉ាម៉ាត់កើតឡើងនៅពេលណាទេសំខាន់យើងបានត្រៀមអីខ្លះសម្រាប់ថ្ងៃគីយ៉ាម៉ាត់ដូចសាបាតសូនាប៊ីអំពីរឿងថ្ងៃគីយ៉ាម៉ាត់នប៊ីសួរវិញថាមកអាចដតលហើយថាណៃបានត្រៀមអីខ្លះនៅថ្ងៃហ្នឹងអញ្ចឹងវាកើតឡើងនៅពេលណាថ្ងៃណាខែណាឆ្នាំណាមិនសំខាន់ទេសំខាន់ថាពេលវាកើតឡើងតើយើងរួចខ្លួនអត់នៅថ្ងៃហ្នឹងចំណុចដែលយើងត្រូវគិតបញ្ហាហ្នឹងរឿងកើតឡើងថ្ងៃណាខែណាឆ្នាំណាជារឿងអល់ឡោះសុបហានតាឡាប៉ុន្តែរឿងការត្រៀមរបស់យើងការត្រៀមលក្ខណៈរបស់យើងដើម្បីឲ្យរួចខ្លួននៅថ្ងៃគីយ៉ាម៉ាត់វាជារឿងរបស់យើងចំណុចដែលយើងត្រូវគិតគឺផ្នែកហ្នឹងរឿងដែលធ្វើឲ្យវាកើតឡើងអានឹងទូនាទីអល់ឡោះប៉ុន្តែរឿងត្រៀមខ្លួនដើម្បីឲ្យរួចខ្លួននៅថ្ងៃពេលថ្ងៃគីយ៉ាម៉ាត់មកដល់គឺជាទូនាទីរបស់យើងចាំបានសាបាតក៏បានផ្ដាំថាសាបាបអ្នកក៏បានផ្ដាំថាហាស៊ីប៊ូអំភូសកុំក៏បានទៅហាស៊ីប៊ូមានន័យថាជឿអ្នកចំនួនជម្រះខ្លួនឯងមុនពេលដល់ថ្ងៃដែលពួកអ្នកត្រូវគេចំនួនជម្រះចឹកពិនិត្យមើលខ្លួនឯងយើងទាំងអស់គ្នានេះគឺការងារសំខាន់គឺធ្វើយ៉ាងម៉េចខំធ្វើល្អឲ្យជៀសវាងវិបាកអាក្រក់ដើម្បីយើងទទួលជោគជ័យនៅថ្ងៃគីយ៉ាម៉ាត់មកដល់ប៉ុន្តែថ្ងៃគីយ៉ាម៉ាត់មកដល់ពេលណាអានឹងមិនមែនជារឿងដែលយើងត្រូវជជែកឬក៏ត្រូវមិនជាទូនាទីរបស់យើងគេមិនសួរយើងអល់ឡោះសូឡាមិនសួរយើងពាក់ព័ន្ធនឹងបញ្ហានឹងទីយើងបញ្ហាដែលគេសួរគឺពាក់ព័ន្ធនឹងអាម៉ាលឥបាដាតរបស់យើងវ៉ាសាឡឡោះអាឡា